អ្នកទាំងអស់គ្នាធ្លាប់ឆ្ងល់ទេថាតើយន្តហោះមានស្លាកលេខដែរឬទេតើបន្ទប់ទឹកនៅលើយន្តហោះដំណើរការយ៉ាងដូចម្តេចនៅក្នុងវីដេអូនេះខ្ញុំនឹងពន្យល់ចំណុចមួយចំនួនតែយើងនឹងស្ដាប់មិនដល់ 1. តើពេលបត់ជើងធំនៅបង្គន់យន្តហោះវាធ្លាក់ចុះមកក្រោមមែនទេមិនមែនទេនៅលើយន្តហោះបង្គន់ប្រើប្រព័ន្ធបូមខ្យល់ឬ vacuum system ដើម្បីបញ្ជូនកាកសំណល់ទៅក្នុងធុងផ្ទុកពិសេសដូច្នេះវាមិនធ្លាក់ចុះពីលើយន្តហោះមកលើដីទេ 2. តើយន្តហោះមានលេខថយក្រោយបានឬអត់ជាទូទៅយន្តហោះមិនមានលេខថយក្រោយដូចរថយន្តទេប៉ុន្តែយន្តហោះខ្លះមានប្រព័ន្ធដែលហៅថា thrust reverser ដែលអាចបង្វែរកម្លាំងម៉ាស៊ីនដើម្បីជួយបន្ថយល្បឿនក្រោយពេលចុះចត 3. តើយើងអាចបើកបង្អួចយន្តហោះបានទេចម្លើយគឺមិនអាចបើកបានទេបង្អួចយន្តហោះត្រូវបានបិទជាប់ដើម្បីរក្សាសម្ពាធខ្យល់និងសុវត្ថិភាពនៅក្នុងកាប៊ីនអ្វីដែលយើងអាចធ្វើបានគឺបើកបិទផ្ទាំងបាំងពន្លឺ window shade ប៉ុណ្ណោះ 4. តើយន្តហោះមានហ្វ្រាំងអត់មានយន្តហោះមានហ្វ្រាំងនៅលើកង់ដើម្បីបន្ថយល្បឿនពេលកំពុងរត់លើផ្លូវលើសពីនេះវាក៏អាចប្រើ spoilers និង thrust reversers ដើម្បីជួយបន្ថយល្បឿនបន្ទាប់ពីចុះចតផងដែរ 5. តើយន្តហោះមានកញ្ចក់ដូចម៉ូតូឬឡានសម្រាប់មើលផ្លូវខាងក្រោយអត់ជាទូទៅយន្តហោះដឹកអ្នកដំណើរមិនមានកញ្ចក់មើលក្រោយដូចម៉ូតូឬឡានទេព្រោះយន្តហោះមានទំហំធំនិងមានរចនាសម្ព័ន្ធខុសពីរថយន្តដូច្នេះអ្នកបើកយន្តហោះមិនអាចប្រើកញ្ចក់តូចៗដើម្បីមើលផ្លូវខាងក្រោយបានទេនៅពេលយន្តហោះកំពុងបើកបរនៅលើដីអ្នកបើកយន្តហោះប្រើឧបករណ៍និងកាមេរ៉ាមួយចំនួនដើម្បីជួយមើលតំបន់ជុំវិញយន្តហោះលើសពីនេះក៏មានបុគ្គលិកនៅលើដីជួយណែនាំអ្នកបើកយន្តហោះពេលយន្តហោះចូលចតឬចេញពីចំណតផងដែរចំណែកពេលយន្តហោះកំពុងហោះអ្នកបើកយន្តហោះប្រើប្រព័ន្ធរ៉ាដានិងឧបករណ៍បង្ហាញព័ត៌មានផ្សេងៗដើម្បីដឹងពីទីតាំងនិងវត្ថុដែលនៅជុំវិញយន្តហោះដូច្នេះមិនចាំបាច់មានកញ្ចក់មើលក្រោយដូចឡានទេ 6. តើយន្តហោះមានស្លាកលេខដូចម៉ូតូនិងឡានអត់យន្តហោះក៏មានដែរប៉ុន្តែគេមិនដាក់វាដូចម៉ូតូនិងឡានទេវាមានលេខចុះបញ្ជីយន្តហោះដែលជាលេខសម្គាល់សម្រាប់យន្តហោះនីមួយៗហើយជាធម្មតាអាចឃើញនៅផ្នែកខាងក្រោយឬលើផ្នែកខ្លះ